ពុំមីថោកយ៉ាងណា អូយពីអ្នកម៉ែកូនឯងមិនខ្លាចសោះម្នាក់មាន ចូលមកចូលមកចូលមកអញកុំខ្លាចអូយឆ្ងាញ់ណាស់ម៉ែអើយ អេហងអញគេទៅពីកណ្ដាលទ្រុងឯងវិញយកទៅឲ្យផ្ញើមួយនោះទេហី អូយបែបយកឲ្យវាទេម៉ែម៉ែខ្ញុំមកតាមមួយនឹកដូចមិនកើតទេមិនមិនលេងវាចោលយកប្រៃមួយទៀតណា អើអើអើល្អកូនអាណាមិនកើតណាលេងក្បាលវាចោលយកប្តីមួយទៀតឯងឯងយកប្តីល្អពីប្រវត្តិលឺនៅ ចាម៉ែ តោះ ឈប់មិនពីតយកសំសុំមួយមើល អាសួរមក ឮថាពួកម៉ាក់មីងឯងឈ្មោះមីងខ្លែងស្រាក់នឹងរត់តាមប្រុសហី អាណាអាណាថាគ្រប់តាមប្រុសគឺតែលេងផ្ទះប្រុសសនប្រយ័ត្នណា អើយមីងទិញតុយឯងក៏មកលាក់អ្នកខ្លះក៏គេដងដែរមានការចាយនិយាយគ្រប់តែគ្នាក៏មកលាក់អស់ នេះផ្កាឆ្លឹកអញសំមើ អូមីទីតយទៅណាបងស្នេហ៍វាធ្វើម៉ាក់ឯងខ្លែងស្លាកតាមប្រុសហីទៀតហ៎ទៀតហើយមិនស្នេហ៍ខ្ញុំល្បីឡើងពេញហ្នឹងយោចង់លាក់អញហ្នឹងមិនថោកឯងណា ខ្ញុំមិនបានលែខ្ញុំអត់ចូលចិត្តពួកចង់នឹងរឿងគេ យោចង់ថាអញហ្នឹងណាអញលោកចាក់ពីលើហ្នឹងអញចេះឥឡូវ អូយលេបពីពនីនេះហ่ะឲ្យតែបានលៀបគឺសគ្រប់ប្លុកលៀបតែម្ដងអ្នកណាដែលថាលៀបតែមិនសគឺមិនយកលុយទេ មិនផ្កាចាអញលឺថ្ងៃនិយាយបានមិនខ្លីស្រាប់មិត្តភេកអញណាថ្ងៃក្បាលប្អូនថ្ងៃ យេឈួតនេះមកពីណាឧម៉ាក់ថ្ងៃស្អុយប្រជ្រះខ្យល់គេដឹងលឺគ្រប់គ្នាហ្នឹងមកចោតប្រកាន់អញក្បំកំប៉ុងឡែឡើងណា អ៊ុយថ្ងៃបានលៀបអីលៀបហ្នឹងអីក៏សម្លះ សំដៅមកមិនគេញោវាយអញនឹងក្អមហ៎អញមិនប្រាប់នឹងឯងថាអញលៀបលេទីពនីទេ ពីថោកបានលៀបអីលៀបហ្នឹងអីក៏សយសមហ៎ អូគេធាត់បាក់ស្អីកាន់ហ្នឹងហ៎ ការ៉េមកស្គាល់ការ៉េម៉ែ អញស្គាល់ទេតែបានឆៃផង កុំការីពេកងាប់ទៅយកឲ្យទៅតាមបានផងឆៃខ្លះធ្វើប៉ុនខ្លះទៅ ចាប់ដៅអញសបើមកណោតែអញឆៃសុបគាបកងភីសាហាំប៊ឺហ្គឺអី អូយញ៉ាំគេមិនដឹងថាមីងឯងការីប៉ុនមិនដែរធ្វើផងឆៃប្រហុករាល់ថ្ងៃឲ្យខ្ញុំឆ្កែខ្ញុំទៀតហ៎ មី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 អញបចយណាស់នេះឥឡូវមីណាប្រាប់ទៅក្មេងប្រពន្ធហ្នឹងវាមិនដឹងស្អីទេហេម៉ាត់ណាគេប្រាប់ មីងផលពីអ្នកកូនគាត់នឹងមានអាណាទៀត អូយឃើញទេថាមែនមែនថ្ងៃចាំមើល អ្នកនាងអូយឥឡូវស្បែកស្អាតម្ល៉េះកាលខ្ញុំជួលលើកមុនដូចមិនមែនស្អាតអញ្ចឹងឯណា មែនហ៎ មែនណា ដំតើគេតិចមកចឹង បាទទាំងដងឲ្យអេអាអ្នកនាងអាលៀមហ៎ ក៏លេងហ្នឹងណាដំទឹក អ្នកនាង អត់កិន អូយសស្អាតម្ល៉េះលោកអើយលោកអឺ អឺណែមានឯងមានមើលឃើញណាគេទេនៅ ឃើញឯម៉ែប្រូតុងលុយស្លាប់កប់សេរីហើយកូនគេមានតែមួយណាណែថប់ពីអ្នកម៉ែកូនយោនិយាយដើមអញស្បើមកណាសត្វតែអញកំរីមិនដែលធ្វើបន់រាល់ថ្ងៃឆៃតាមប្រហុកមិនស្បើចំណៃឆ្កែ បាត់អត់ចាបាត់បើបាត់ខឹងស្បាតអី មែននោះយកការប៉ិនអញទៅដែរនិយាយប្រាប់គេពុំមីថោកយ៉ាងណា អូយពីអ្នកម៉ែកូនឯងមិនខ្លាចសោះម្នាក់មាន ចូលមកចូលមកចូលមកអញកុំខ្លាច អេនេះក៏បានហើយណែហើយយើងមកមានកាយដែរ នេះមកអួតស្បែក អូឥឡូវសណោះតាំងពីយើងណែនាំឲ្យអ្នកឯងប្រើលេទីពនីហ្នឹងមែន ហ្នឹងហើយបីកំប៉ុងស្លឹកតើងហ្នឹងអើយនេះយកមកទិញថែមហ៎ អូចង់បានន័យថាតាំងភាគមួយមកដល់ឥឡូវអ្នកឯងប្រើអត់3កំប៉ុងអញ្ចឹងបណ្ដៃសឆ្វាចចង់ប្រហែលយើងដែរនេះ ហ្នឹងហើយនេះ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 យើងទិញថែម4កំប៉ុងទៀតហ៎ លេល្អចឹងទិញទុកឲ្យច្រើនច្រើនទៅព្រោះអីគុណភាពវាល្អខ្លាំង ណែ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 និយាយថាប្រាំងអីទៅក៏បានណោះលេលៀបធីពនីហ្នឹងណែមើលសបែសាច់ខ្ញុំក៏ខ្ញុំប្រើដែរថាលេហ្នឹងនិយាយទៅគឺល្អខ្លាំងជាមួយនឹងស្បែករបស់យើងណាយល់ទេ ខ្ញុំប្រាប់ឲ្យតើលេធីប៉នីមិនថាស្រីមិនថាប្រុសឬក៏ខ្ទីងហើយលាបទៅដឹងថាសភ្លឺឆ្វាយតែម្ដង ពុកម៉ែបងប្អូនខ្ញុំសូមណែនាំលេដែលល្អលាបទៅសលឿននោះ Tiffany ពូលេ Tiffany នេះណាបងបងដែលធ្លាប់មើលរឿងភាគ1របស់យើងគឺដឹងហើយគឺថាស្បែករបស់គាត់នៅពេលដែលចូលចិត្តខ្ញុំណាគឺឆ្ងាយក៏ប៉ុន្តែឥឡូវគឺស្បែករបស់គាត់ចង់ប្រហាក់ប្រហែលខ្ញុំមកដោយសារអីលេរបស់យើងគឺមានគុណភាពពិតពិតស្បែកសដឹងសលាបមួយដឹងមួយតែម្ដងគឺបានផលពិតពិតចឹងគឺចង់បានស្បែកសស្អាតភ្លឺថ្លាម៉ត់ក្រឡងកុំភ្លេចលាបជាមួយនឹងលេ Tiffany មិនថាប្រុសមិនថាស្រីបាទគឺយើងប្រើបានទាំងអស់គ្នាបាទមើលតែសាច់ខ្ញុំទៅដឹងហើយបាទខ្ញុំប្រើរៀងរាល់ថ្ងៃបាទជាមួយនឹងមនុស្សប្រុសមនុស្សស្រីគឺអត់ខ្វល់ទេសំខាន់គឺលាបទៅគឺដឹងតែស សម្រាប់បងបងដែលត្រូវការចង់បានស្បែកសឬក៏ដូចជាបងបងអាជីវករនៅតាមទីផ្សារដែលចង់យកកម្ម៉ង់ទៅបោះដុំនិងលក់រាយបន្តអាចទំនាក់ទំនងជាមួយនឹងលេខ Telegram និងឈ្មោះ page ដែលមានលើអេក្រង់ទូរស័ព្ទចង់បានស្បែកសភ្លឺខ្លាំងកុំភ្លេចប្រើជាមួយនឹងលេខ Tiffany អូពួកមីថោក៏ពិតព្រលី Tiffany សោះអញដឹងហើយ អូកវ៉ាន់បងឲ្យពុកម៉ែបងមកចូលស្ដីអូននេះណា ចាអរគុណណាស់លេ Tiffany ដែលឲ្យគេស ណែណែណែប្រូណែប្រូណែប្រូមិនបានមកជួយញ៉ាយគ្នាអញ្ចឹងគេឲ្យស្រឡាញ់កូនមិញឯងមិនបានថោកទាបម្ល៉េះ កូននេះណាគេ នេះឈួតនេះ អត់ដែរស្គាល់ផង មិននេះ អក៏ពិតទៅខ្ញុំស្លាញ់គាត់តែឯងហ្នឹងតែខ្ញុំចេះតែបោកចូលបោកចូលទៅ អូយមីងភ្លេចក្មួយឲ្យមីងសុំទោសផងណាមីងថាកូនមីងឈួតអូយកូនត្រឹបខ្លាំងទៅកូនតោះ មិនបានប្រពន្ធឈួត គេមិនដឹងអីផង ខ្ញុំលេ Tiffany ទៅលាបឲ្យសដល់ថ្ងៃកាសហ្មងអូយម៉ែមិនបានមកអញថាញ់ឈួត បើយើងមិននិយាយចឹងមិនដែរចេញពីនឹងរួចអូយវាខ្វះគេណាស់ហងស្រឡាញ់គេមិនឯងមិនថោក ឈប់ពីអ្នកម៉ែកូននឹងលេងឡាដារកប្រុសទៀតហ្នឹងណា អាយ៉ាម្នាក់ថាគេនឹងទៅមកទិញលេនេះប្រាសាទតាក់ប្រុសដែរតែអី នេះគេថាលេ Tiffany នេះលាបទៅសលឿនណាស់ណាចិត្តតែទិញលាបទៅឃើញលោបានប្តីនឹងគេ ថោកម៉ែថោកដូចមិនខ្លាចស្រាក់ពុកម៉ាក់វាអញ្ចឹងណាមែនទេ ចាំមើលមិត្តភក្តិឲ្យមីខ្លែងស្រាក់មក ម៉ែម៉ែម៉ែខ្ញុំចង់បានស្បែកដូចមីផ្កាចានេះ អូយសម័យនេះហើយទៅទុកស្បែកចឹងដល់អង្កាលនឹងទិញលេ Tiffany លាបទៅមើលស្បែកម៉ែកូនអឺ អើយណែនាងឯងមានស្បែកសស្អាតខ្ញញមែនតែពាក់មួក ឲ្យពួកអញបាញ់លេដល់ពួកអញចាំ មួកវាបានណែអូសាប់ពាក់មួយសិន ស្រេស្រេស្អាតណាស់ស្រេស្អាតណាស់ អុយមិនដែរហ៎ អូយស្អាតណាស់បងអើយស្អាតណាស់ម៉ែបើថប់ថប់ទឹកដឹងតែល្បីហ្មង អឺជម្រេះមក ទឹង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  យកមកគេនេះ មកទៀត សុំ100 200បង អាយ៉ាអ្នកមានបានណា ហ្នឹងហើយម៉ែហ្នឹងហើយហ្នឹងហើយហ្នឹងហើយ ងាប់ណែមិនមកឆ្លាក់ខ្លួនអញ្ចឹងអ ភ្លើងឆេះទេទ្រព្យសម្បត្តិអីនឹងឆាលាលត់អស់ហើយ ណខ្លួនឯងឃើញទេអានេះគេថាពេលមានពេលបានណាឲ្យចេះធ្វើបុណ្យអានេះគេហៅថាផលបុណ្យវាអស់ហា លះហាម អូយងាប់ហើយហ៎ឲ្យមិនអញ100 200នោះមកឈរដៀលហ្នឹងហ៎ អូយយើងគ្រាន់តែប្រាប់ពេលមានពេលបានណាឲ្យចេះធ្វើបុណ្យខ្លះទៅជួយអ្នកក្រ កុមារកំព្រា អឺជួយវត្តអារាម សាលារៀន អឺណែពេលអស់ផលបុណ្យទៅវិញចឹងហ៎ បងប្អូនអើយពេលមានពេលបានណាធ្វើបុណ្យធ្វើទានខ្លះទៅពេលងាប់ទៅយកទៅតាមបានទេ អឺមានអ្នកមានខ្លះវិញចឹងហ៎ បែនហ្នឹង ឥឡូវនេះយើងមាន channel YouTube ថ្មីមួយទៀតដែលមានឈ្មោះថារតនវិបុល ពុកម៉ែបងប្អូនកុំភ្លេចជួយ Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេ អរគុណជំរាបលាបាយបាយ